ប្រធានាធិបតីជូបៃដិនប្រកាសដកខ្លួនចេញពីការបោះឆ្នោតពេលវេលាល្អពេលវេលាជាមួយគ្រុឌប្រធានាធិបតីលោកជូបៃដិនបានប្រកាសនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គម X អំពីដំណឹងដ៏គួរឲ្យភ្ញាក់ផ្អើលមួយកាលពីថ្ងៃអាទិត្យមកនៅក្នុងស្រុកថាលោកសម្រេចចិត្តដកខ្លួនចេញពីការប្រជែងការបោះឆ្នោតសកលជាផ្លូវការក្រោយពីវេទិកាជជែកដេញដោលជាមួយលោកដូណាល់ត្រាំដែលបានធ្វើឲ្យមានការសង្ស័យអំពីកាយសម្បត្តិរបស់លោកសម្រាប់ដំណែងថ្មីនេះខណៈការបោះឆ្នោតនៅសល់ត្រឹមតែ4ខែទៀតប៉ុណ្ណោះជាក់ស្ដែងការប្រកាសបញ្ចប់បេក្ខភាពជាប្រធានាធិបតីអាណត្តិថ្មីធ្វើឡើងបន្ទាប់ពីមានការកើនឡើងនៅសម្ពាធពីសម្ព័ន្ធមិត្តនៃគណៈបកប្រជាធិបតេយ្យរបស់លោកផ្ទាល់ដែលបានបង្ខំឲ្យលោកដើរចេញបន្ទាប់ពីការជជែកដេញដោលកាលពីថ្ងៃទី27ខែមិថុនាដែលលោកប្រធានាធិបតីវ័យ81ឆ្នាំរូបនេះពិភាក្សាមិនបានល្អហើយជារឿយៗផ្ដល់ចម្លើយមិនសមហេតុផលនិងមិនបានចាប់កំហុសអំពីការនិយាយមិនពិតជាច្រើនរបស់លោកដូណាល់ត្រាំជារួមលោកជូបៃដិនគ្រងនឹងកាន់តំណែងឲ្យពេញអាណត្តិរបស់លោកដែលនៅសេសសល់ហើយក្រុងនឹងបញ្ចប់អាណត្តិរបស់លោកនៅថ្ងៃទី20ខែមករាឆ្នាំ2025តែលោកក៏បានប្រកាសគាំទ្រអនុប្រធានាធិបតីលោកស្រីកាមឡាហារីសឲ្យក្លាយជាបេក្ខភាពប្រធានាធិបតីបន្តពីរូបលោកផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ